គ្នាស្គាល់អាគាត់នេះនេះនេះអាគាត់នេះអាគាត់នេះស្អីគេគីរីតូគីរីតុយស្អីណា so observation ហាគីណាចូលទេក៏ពិតដែរគីរីតុយនេះបកែចូលគីរីតុយទៅបកែចូលតកាណាគីរីតុយបកែចូលឲ្យចុះគីរីតូបកែអីមិនបកែលេងហ្វ្រាន់កូ ល្អអញរស់ហ្នឹងបាទអញរស់ ខ្ញុំធ្លាប់ទៅឃើញ Please pick a hero. ប្រុសឯងគាត់ញ៉ែស្រីឥឡូវនេះញ៉ែស្រីញ៉ែគាត់វិញចឹងមិនថាគាត់ធ្លាប់តែដេញតាមក្តីស្រឡាញ់ឥឡូវនេះក្តីស្រឡាញ់ដេញតាមគាត់វិញហ៎ មិនហ៊ានទទួលទេមិនហ៊ានទទួលទេ សម្រាប់ហ្គេមនេះគឺគីរីតុយអត់បានលេងហ្វ្រាន់កូទេដោយសារអីឲ្យតែលេងរែងជាមួយខ្ញុំលេងហ្វ្រាន់កូគឺហុកម្ដាយត្រូវហើយពីច្រើនគឺចាញ់រហូតប៉ុន្តែក្នុងវីដេអូឃើញលេងខ្លាំងណាស់ហើយសុទ្ធតែស្អីណាប្រើច្រវាក់ដេកឆក់អីណាអីទៀតអីរាល់ដងឲ្យតែលេងមួយខ្ញុំគឺមិនដែរហុកត្រូវឆ្ងល់ហ្មងព្រោះមិនហុកខុយអញ្ចឹងហើយតែកាលណាហុកខុយអញ្ចឹងច្បាស់ជាខឹងចិត្តទេមែនទេ ឃើញខ្ញុំនិយាយអញ្ចឹងគិតថាខ្ញុំនឹងរោគចិត្តទេនេះខ្ញុំរោគចិត្តដែរដែរគ្រាន់តែថាខ្ញុំរោគចិត្តក្តៀតអីចឹងណា ហើយបើកន្លែងនេះវិញមើលទៅលើ Fredrin គេទំតែ level 2ឯងហើយគេចាយ retreat ទៅលើអាសត្វតូចនេះទៀតអញ្ចឹងច្បាស់ណាស់អា Red Buff ហ្នឹងគឺច្បាស់របស់យើងហើយតោះហើយអាសេះគេឡើងមកជួយអើគាត់តែជួយអីកើតបើជួយអាលេះអាលុយអញ្ចឹងជួយអាលេះអាលុយអញ្ចឹងវាមិនងាប់ហើយគេទីតោមើលដេញចាំងក៏គេទៅឲ្យឆ្ងាយតិចមើលខ្ញុំស៊ីបើវាឆ្ងាញ់មាត់តិចមើលហើយស្រាប់តែវាយ Red Buff គេហើយអាសេះហ្នឹងដេញតាមមកទៀតមកវាយអាសេះហ្នឹងមួយមកដាក់អាសេះនោះឲ្យខ្លាចជាក្តាន់នោះមកដាក់ឲ្យខ្លាចជាក្តាន់អាគេហៅក្តាន់អ្នកក្រហើយបើកន្លែងនេះវិញខ្ញុំនិយាយជំរាបបាញ់កាយតាគេផ្លាច់គីរិតុយហ្នឹងហក់ជន់ហ្នឹងលេងស្រាប់តែស៊ីពេចុយអាណាគេព្រានៅលេងស៊ីពេហ្នឹងណាមើលមានអាយធំណាទិញឲ្យវាយគ្នាឯងបានដាក់គាត់ហ្នឹងណាណៃម្ដងមើលដើរទៅមកទៅមកកវែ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 ជួបតាអាសេះក៏ប៉ុន្តែអាសេះនេះឌឺណាស់ឌឺថាអាសេះនេះ recall ក៏ recall emoji ក៏ emoji ដែរឌឺចុយមកឌឺហើយបន្ទាប់មកខ្ញុំក៏ retreat យក blue buff Fredrin ហើយហក់កធប់កាប់ផាំងផាំងផាំងដាច់ Fredrin តហើយនេះគ្នាគេមកជួយមានតាំងអាងោលមានតាំងអាសេះមកតាំងមីកាចាស់ថៃប៉ាស្អីនេះមួយទៀតនេះមកមិនចង់មកយើងមិនមកចង់វាយគ្នាចូលមកនេះអត់មានខ្លាចទេចោលអញ្ចឹងណាចោលដល់សេរីចាស់គឺអញ្ចឹងហ្មងអត់អត់ចេះខ្លាចណាស់អស់តែបើចុចចុច ហើយមុននឹងចុះទៅទស្សនាវីដេអូរបស់យើងបន្តទៀតនេះគឺសូមពាណិជ្ជកម្មមួយសិនគឺដូចតែដែរដែររត់តែថ្ងៃហ្នឹងនិយាយថាសម្រាប់នេះដែលមានតម្រូវការដាក់ weekly pass top up diamond នៅក្នុង Mobile Legends ដើម្បីទិញរាល់ event ដែលចេញថ្មីថ្មីក៏ដូចជា top up game ផ្សេងៗជាច្រើនគ្នាយើងកុំភ្លេចយល់សោះជាមួយនឹង website ស្រីស្អាត Lisa Top Up តម្លៃគូសមសេវាកាមេរ៉ាតនចិត្តសុវត្ថិភាព100%ដាក់ភ្លាមបានភ្លាមបើគ្នាយើងចេះដាក់ចូលទៅក្នុង website ដាក់ដល់ខ្លួនឯងទៅបើសិនជាគ្នាយើងអត់ចេះដាក់គ្នាយើងអាច chat ចូលទៅក្នុង page Lisa Top Up ក៏ដោយជាការស្រះចុយមកដូចតារា rap អញ្ចឹងចង់ចូលខាងវិស័យ rap ដែរប៉ុន្តែវិស័យ rap អត់ចូលខ្ញុំសោះតែកាលណាដែលយើងមានលុយហើយ6 kill ហើយគឺគ្រាន់តែហក់មកកន្ទប់ពុះដល់មកភ្លើងគឺដាច់ខ្យល់ហ្មងហើយបើកន្លែងនេះវិញហក់កន្ទប់ Fredrin គេកាប់ផាំងផាំងផាំងកន្លោះអាឡាតដាក់តែមកលឹងក្រៅមកគឺបត់កទេហើយលេងមួយគីរីតូខ្ញុំអត់ចោលទេជាមួយនឹង observation អ៊ីកើរបស់ខ្ញុំហ្នឹងគឺខ្ញុំដឹងតែឃ្លីននៅក្នុងស្មៅហ្នឹងហើយខ្ញុំហក់កន្ទប់ផាប់កាប់ផាំងផាំងផាំងងជុំមក observation អ៊ីកើហ្នឹងខ្លាញ observation ហាគីទៀតហើយបើកន្លែងនេះអាងោលអាសេះយើចង់ពាត់វៃអធិរិចង់កស្រុកខ្មែរផងទៅមិនរួចទេណប់ណប់ណប់ថយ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 ងាប់ចុយម៉ែឡើថយសិនថយសិនថយសិនហើយយើងប្រើក្បាច់កែងបកនិវត្តឡើងចុយ ហើយដោយសារតែអាសេះឌឺខ្លាំងពេកខ្ញុំប្រឡែងមីចាស់ដល់សិនដេញដេញវាយអាសេះសិនអាសេះនេះឌឺសាហាវ recall មក emoji ផងហើយយើងចាំចាំយើងថយតិចមកយើងកលាស់ខោចុចចុចកលាស់ខោហើយយើងចូលទៅដល់ដាក់តាមស្គីទី2ដាច់មីចាស់នេះមួយទៀតហើយបើកន្លែងនេះវិញខ្ញុំកើបពួនក្នុងស្មៅហក់កធប់អាប្រុសសង្ហាគីរីតូចាប់កវុចលឹងខ្ញុំកលាស់ដល់ស្គីទី3បាក់លឹងខ្ទេចវាយចូលវាយឡើងជួបអាសេះទៀតចុយម៉ែអើយអញនិស័យមកអាសេះហ្នឹងដល់កហើយបើកន្លែងនេះវិញ Fredrin កំពុងវាយឡតគីរីតូចាប់វុចលឹងឡើងលើមិនអីគេរត់ទៅមុខឡតដាក់ម្ដាយបាក់លឹងខ្ទេចមិនអីងាប់អាសេះទៀតងាប់តែអាសេះទេគេនេះណែណែខ្ញុំឲ្យមើល observation អ៊ីកើរបស់ខ្ញុំមកចង់ដឹងថាវាសាហាវប៉ុណ្ណាកន្លែងនេះខ្ញុំទទួលអារម្មណ៍ដឹងថាការ data គេនៅក្នុងស្មៅហ្នឹងខ្ញុំ press គេទី3ទុកឲ្យហើយគឺថាมันអាចសម្លាប់ខ្ញុំបានតែងាយងាយទេដោយសារតែ observation របស់ខ្ញុំគឺសិចខ្លាំងមែនទែន Oh my god សិចហើយហើយជាចុងក្រោយមានអីទៀតដោយសារតែដៃចាំងករបស់យើងនេះគឺសេរីចាស់សេរីចាស់វាយលើពូកអីអញ្ចឹងណាហើយវីដេអូរបស់យើងហ្នឹងគឺមានតែប៉ុណ្្នឹងហើយហើយអញ្ចឹងក៏សូមអរគុណទៅកាន់គ្នាយើងដែលបានទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់ចាំជួបគ្នានៅវីដេអូក្រោយបាយបាយប្តីស្រឡាញ់ប្រពន្ធ។